ទស្សនិកជនជាទីគោរពសូមបន្តទស្សនាព័ត៌មានសេដ្ឋកិច្ចដោយឡែកក្រុមហ៊ុន Great បង្ហាញពីគម្រោងថ្មីរបស់ខ្លួនដែលស្ថិតនៅក្នុងគម្រោងធំរបស់ភ្នំពេញ City Center ដែលស្ថិតនៅចំកណ្ដាលរាជធានីភ្នំពេញ។ ក្រុមហ៊ុន Great ធ្វើបទបង្ហាញពីគម្រោងថ្មីរបស់ខ្លួនជូនដល់ភ្ញៀវជាតិនិងអន្តរជាតិពីគម្រោងមជ្ឈមណ្ឌលពាណិជ្ជកម្ម One Park ដែលស្ថិតក្នុងគម្រោងធំរបស់ភ្នំពេញ City Center ក្នុងពិធីបង្ហាញគម្រោងថ្មីរបស់ភ្នំពេញ City Center កាលពីពេលថ្មីៗនេះនៅសណ្ឋាគារ Sofitel អគ្គនាយកក្រុមហ៊ុន Great បានមានប្រសាសន៍ថាដោយមើលឃើញពីភាពរីកចម្រើនខាងផ្នែកសេដ្ឋកិច្ចក៏ដូចជាមានការគ្រប់គ្រងពីសំណាក់រាជរដ្ឋាភិបាលកម្ពុជាការវិនិយោគទៅលើគម្រោងអចលនទ្រព្យ One Park ដែលមានដូចជាសណ្ឋាគារនិងខុនដូលំដាប់ផ្កាយ5ដែលមានទីតាំងនៅចំកណ្ដាលរាជធានីភ្នំពេញគឺនឹងលេចជារូបរាងឡើងនៅក្នុងពេលឆាប់ៗខាងមុខនេះដើម្បីបំពេញនៅតម្រូវការរបស់អតិថិជនជាតិនិងអន្តរជាតិនៅក្នុងព្រះរាជាណាចក្រកម្ពុជាតំណាងរបស់ក្រុមហ៊ុន Great ក៏បានមានប្រសាសន៍ផងដែរថាគម្រោងអចលនទ្រព្យ One Park គឺនឹងក្លាយទៅជាផ្នែកមួយនៅក្នុងការចូលរួមអភិវឌ្ឍវិស័យអចលនទ្រព្យនៅក្នុងទីក្រុងភ្នំពេញតាមរយៈការសាងសង់សំណង់ដែលប្រកបទៅដោយសោភ័ណភាពផាសុកភាពនិងសុវត្ថិភាពហើយបច្ចុប្បន្ននេះគម្រោង One Park គឺទទួលបានការគាំទ្រពីសំណាក់អតិថិជនប្រមាណជាង160គម្រោងហើយ។ ក្រុមហ៊ុន Great គឺមានវត្តមានរយៈពេល20ឆ្នាំហើយនៅក្នុងប្រទេសចិនជាមួយនឹងការវិនិយោគលើវិស័យអចលនទ្រព្យនិងរ៉ែជាដើមបច្ចុប្បន្ននេះក្រុមហ៊ុន Great ក៏កំពុងតែមានវត្តមាននៅក្នុងប្រទេសអូស្ត្រាលីសហរដ្ឋអាមេរិកនិងនៅតាមបណ្ដាប្រទេសជាច្រើនទៀតនៅទូទាំងសកលលោកផងដែរព័ត៌មានសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះចប់តែត្រឹមនេះនៅវគ្គក្រោយសូមបន្តទស្សនាព័ត៌មានប្លែកៗ។